Cần lo ra cô ăn nằm nghĩa đi miền tai pre ông tì xa to bì ru cây nâng cư xa vắng ăn ai nay chấp ê văn sáng khai cái lây dừng cái nhóm bà sợi sợi đại na na nâng sát thôi nâng cốt nâng mình hiên tha khởi mô bè ca ai da bè căng râu na sùng xa thu ca chậm sạch cách đây hát nhầm đèn cô lệp ra nam mê còn cái đang bay bè bật bè thò bè sang lấy sông miền này say đôi bra lúc tay xong mà nụ mô tè nìa bắn bắn snap rẻ thọ tê snap bắn mặt tê snap tê snap mi bắn tò bắn tò ampi bắn đa mát sơ ca đào sơn khai bài play tay bắn nè nì cơ sơ bắn chia bắn nơ sơ gây an tà ra tăng lai tăng buôn đại ca huyền hai cơ đấy cầm rong nâng cao đây được co cầm phong tai nâng cao đây sự đây an ta ra tương lai tập phong nước sông ai biển đi bắt băng tới chấp tăng bị bên đi to tới vòng bên to bên to anh bị bắt nước mắt sực ca đòi sang khai ba play ní tâm ra ai ăn nhom bệ karana tham phiệp
chia thăm mẹ cái thầy ca cha sắm đây nơi bà thoa tê sá na chạy chú nơ nhôm nhiệt bà thập bà đất sát sầy bà rốt tầng ọc nìa nơi khu nông vên cạnh bần tì đọc môi khu nông vọt bần tì đầy nơi dương ní ca sắm đây từ hai miên ca trong ọc dị nhôm bà thập bà đất sát sầy bà rốt tầng ọc nìa nâng miên ca chạy thả la tại ca sắm đây từ hai đâm rơ tại khang bà rốt bà vì cái khó khăn nhôm sầy sầy xâm nay tôi đồng rơ khăn dây dây vì khó khăn lục ta đồng rơ khăn ở cha vì khó khăn đôn chí đồng rơ khăn dư vẹn nề rí vì khó khăn nạn nịp phốn đồng rơ khăn nạ dư vật chốn vì khó khăn dư vẹn nề rí chân ca xâm nay bà thoa ní cứ tam ập xia sầy bà bà nhôm nhiệt bà thập bà đất sát sầy bà thập ọc nía ca sầm đàn từ hai cứ đầm trong đầm rơi để tam tất chất tất bà tây bà bà nhôm nhiệt bà thập bà đất sát bà tay ca sầm đàn từ ní miên ca lơ lua khoa khát trong ca à thà thị bài trong sạc đầy kỳ lây nà để mùi mình xòm rùm tam tất chất tất bà tây bà bà nhôm nhiệt bà thập bà đất sát sầy bà thập ọc nía xôm nhôm nhiệt bà thập bà đất sát sầy bà thập ọc nía mê ta khăn tây bà nây ập hay tô đặc trưng bậc đàn na âm ma phiền phong sôm an nam mô đệ ni và bần ta bần pháp từ ni đầm rơi ai ăn trưng bậc đàn na âm ma phiền lời bậc thoa mau sẩm đai chạy chun chỉ ti sẩm đáp đo như sẩm đàn nhiệt nhôm nhiệt nhôm sập sập bài chứ nó sập và dù dù bàn chụp mục nìa mà đòn chân dù dù chùa xua sụp tục nhận nhôm mà đòn thờ hay nhận nhôm tàng phơi chất tàng phơi cay ấy và bật tàng sửa đây nó và tại thầm mà sao sửa sao nhận nhôm sửa lấy phơi chất phơi cay thầm mà phơi chất sửa lấy bằng tay phơi cay vợ sửa và chư là hồ mới còn tại chỗ mà đào khai ní và tam sờ rốn pi đòn đam khai muối tại cả đá khai mùi và chân lời chật nó bị sưu hay tại vì nơi lái lời cài giờ tam sưu và hay lời và to từ và to dương của mọi bên chân ái vừa dương nơi miền kịch tràn từ tiết cứ tha ngày nay khi mà karana tham áp hiệp năng lực dơ khoa mà sẩm tài hay khoa này cứ đọ sáng cho nhầm pi para phải biết sâu nhớ nhớ mà nhớ nhớ para phải biết sâu sâu đam bay ao nà kế ai mà nói nó nè comment kia vô cho làm ta para phải biết sâu sâu đam bay ao prai mẹ nè bà ra phải gặp sốt sốt đàn bay ôi mà nuôi chết thì cha đàn á chết kết vô tập bắt đại bạc này chân lực một nó là thma phía ban xâm nay nhằm bị bà ra phải gặp sốt canh tí mùi rồi trả hời ở bàn tập đồn và xa thụ nhôm trong sập bài hay mà đòi bên nế là thma phía nâng lô vô và thoa môi tiết nè này kia tha tí bi nực nông bà ra bà vẹt sốt đại kia tha tí bi nếu lông sầm đây thả nè đại bình chất sân này hà tay nâng mô nục ná ạ xa bà rõ tay mân sở lãnh bình chất đáng ơ nâng nè xa bà rõ mật vô chì mật sức đây sở lãnh bình chất cùng nất hào tơ cục mất ạ xa bà rõ hãy nụ chìa thoa đáng ơ nom ai vị việt nia nhớ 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 mà đó là nè đó sai hà nè lại nấy phải sầm nay ông pi bộc cô chân nè đại miên sai hà chuẩn mũi ác sát bờ cho chết nè cho chết tay một nuôi ác sát bờ tay chuẩn pua bộc cô nè sát bờ ấp cho chết đấy anh đang chân tiếp đó ờ chân khăn kia tha lệnh đi bộc cô na đại sờ lạnh tại bộc cô là sa bờ
ហើយមិនស្រឡាញ់បកគោសាបរោះជន់ទាំងឡាយនោះជាប្រធាននៅសក្តិវិនិច្ឆ័យចាំមកញញឹមយើងឃើញច្រើនហើយអាត្មាធ្លាប់ជួបដែរដើរបិណ្ឌដើរបិណ្ឌទៅគេខាងក្រុមស្រីស្រីគេមកក្រុមគេមកដាក់បាតគេដាក់បាតហើយគេឧទ្ទិសលឺលឺទៀតណាគេឧទ្ទិសលឺលឺគេឧទ្ទិសថាជាតិណាណាទៅអើបើខ្ញុំបានប្តីសូមកុំឲ្យបានប្តីដែលអត់ចេះផឹកសូមបានប្តីដែលចេះផឹកអានោះមានន័យថាមនុស្សវាថាមនុស្សសេពគប់ជន់អសប្បរោះហើយតចេះដូចអាត្មាអីនេះអាត្មាអត់ចេះផឹកអីផងអញ្ចឹងមានន័យថាមិនសឹកទេញ៉ាគេយកទេចឹងហើយដូចតែគុណអីនេះតែគុណនៅក្នុងវត្តមិនសឹកទេបើអត់ចេះផឹកផងណាបើគេរត់តែអ្នកផឹកហ្នឹងហើយហើយយើងមើលញញឹមជីវិតយើងសពថ្ងៃនេះណាមនុស្សចូលចិត្តណាស់តែខាងអសប្បរោះហ្នឹងតែចំពោះអ្នកដែលអសប្បរោះមិនសូវចូលចិត្តទេហើយចំពោះបុគ្គលខ្លះទៀតបានប្តីល្អហើយអត់ចេះរសាទៀតដែលមកវឹកមុនហ្នឹងមិនល្បីអារឿងអារឿងប្តីតាមតួននៅក្នុងផ្ទះសំណាក់នោះហ្នឹងហើយប្តីធ្វើការរលុយឲ្យប្រពន្ធប្រពន្ធទៅផាត់ក្បាត់ហ្នឹងហើយអាហ្នឹងដោយសារអីដោយសារជន់មានបកគលសប្បរោះហើយប៉ុន្តែមិនចេះថែរក្សាបកគលសប្បរោះទេបែរទៅជាចង់បានបកគលអសប្បរោះទៅវិញនិយាយគាត់មើលបាទហើយដល់អញ្ចឹងទៅវាធ្វើឲ្យគ្រួសារប្រេះឆាឃើញទេតែប្រេះឆាលែងមានសុភមង្គលហើយអញ្ចឹងបានធម៌របស់ព្រះសម្មាសម្ពុទ្ធទាំងអស់មិនមែនជាធម៌សម្រាប់សូត្រទេញញឹមញញឹមអើញញឹមធម៌ប្រពុតមិនមែនជាធម៌សម្រាប់សូត្រទេណាឲ្យយល់ធម៌របស់ព្រះសម្មាសម្ពុទ្ធជាធម៌សម្រាប់ប្រតិបត្តិទាំងអស់បាទញញោមយល់ថាធម៌ប្រពុតគ្រាន់តែសូត្រវ៉ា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 ចឹងទៅចប់មែនទេធម៌របស់ព្រះសម្មាសម្ពុទ្ធគ្រប់ធម៌ទាំងអស់គឺសំដែងដើម្បីឲ្យមនុស្សប្រតិបត្តិបាទមនុស្សប្រតិបត្តិត្រឹមត្រូវហើយល្អហើយធម៌នោះរមែងរក្សាអ្នកប្រព្រឹត្តធម៌តើនេះញោមហើយធម៌អ្នកប្រព្រឹត្តធម៌មិនមែនចាំបាច់ដល់ទៅញាតិញោមចាស់ចាស់នឹងទេធម៌របស់ព្រះសម្មាសម្ពុទ្ធត្រូវទាំងអស់ញាតិញោមចាស់ក៏ត្រូវញាតិញោមក្មេងក៏ត្រូវកូនក្មេងក៏ត្រូវដែរនេះដូចបរាភវៈសូត្រនឹងអញ្ចឹងណាព្រះអង្គសំដែងដើម្បីអីដើម្បីជាការដាស់តឿនណាឲ្យយើងសេពគប់តែបកគោសាប់របស់ទៅបានហើយតើណាញោមបាទរហូតដល់ទៅព្រះសម្មាសម្ពុទ្ធទ្រង់សំដែងនៅក្នុងអីអលក្ខណៈប្រៀបធៀបជាមួយនឹងមង្គលសូត្រតែចាស់មង្គលសូត្រព្រះសម្មាសម្ពុទ្ធទ្រង់សំដែងត្រង់ថាអសេវនាចពាលានំបណ្ឌិតានញ្ញចសេវនាពោជាចពោជនិយានំអេតមេងកលមតមាកិរិយាមិនសេពគប់នៅបុគ្គលពីលទាំងឡាយមួយកិរិយាសេពគប់នៅបុគ្គលជាបណ្ឌិតទាំងឡាយមួយកិរិយាបូជាចំពោះបុគ្គលដែលគួរបូជាទាំងឡាយមួយទាំងបីនេះជាមង្គលដ៏ធំញាតិញោមដល់ទៅពេលបរាភវៈសូត្រទ្រង់សម្ដែងថាម៉េចចំទាំងឡាយណាដែលពេញចិត្តស្នេហាតែនឹងមនុស្សណាអសប្បរោះណាហើយមិនពេញចិត្តទាំងអស់នឹងអ្នកសប្បរោះមកធ្វើជាម៉េចឃើញទេកន្លែងនេះគឺព្រះអង្គកន្លែងដែលថាបរាភវៈសូត្រនោះគឺព្រះអង្គថាបុគ្គលទាំងឡាយណាដែលយកជន់អសប្បរោះមកធ្វើជាមិត្តហើយទ្រុះនឹងជន់សប្បរោះបុគ្គលនោះជាប្រធាននៃសក្តិវិនិច្ឆ័យញញោមតើណែញោមបាទហើយបុគ្គលសប្បរោះបុគ្គលមិនទៅញញោមញោមណាបុគ្គលសប្បរោះបុគ្គលមិនទៅតែយើងសម្គាល់បកគលនឹងជាបកគលសប្បរោះត្រង់កន្លែងណាញញោមត្រង់កន្លែងណា
ណែទី1ត្រង់ការប្រព្រឹត្តដោយកាយទី2ត្រង់ការវាចាទី3ត្រង់ចិត្តឃើញទេកាយវាចាចិត្តបុគ្គលឯណាមួយដែលប្រព្រឹត្តល្អដោយកាយវាចាចិត្តប្រព្រឹត្តនូវសុចរិតដោយកាយវាចាចិត្តបុគ្គលនោះឈ្មោះថាជាជនសប្បុរសតើនេះញោមនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទុកជាស្រេចប៉ុន្តែនៅឡើយយើងទាំងអស់គ្នាដាក់ទុយអំពីមាគាព្រះអង្គច្រើនណាស់ច្រើនណាស់មកញោមដល់ទៅពេលដាក់ទុយពីមាគារបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងជួបទុកវេទនាបន្ទោសសាសនាទៀតមែនទេញោមបន្ទោសសាសនាអញកាន់សាសនានឹងគ្មានបានប្រៀនអីដល់អញទេឃើញអ្នកខ្លះថាពុទ្ធសាសនាគឺតែរៃអង្គាលរហូតពុទ្ធសាសនាគឺតែប្រកេចង្ហាន់រហូតមែនទេញោមអ្នកខ្លះបចាប់ប្រកាន់ពុទ្ធសាសនាអញ្ចឹងទៀតតែការពិតអត់ទេព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងហើយណាបុគ្គលណាចង់បានចំណេះដឹងត្រូវរៀនអត្តាហេអត្តនោនិថាកោហេនិថាបរោសយាខ្លួនជាទីពឹងរបស់ខ្លួនបើអ្នកឃ្លានបាយណាស់ទៅដាំបាយអត់មានព្រះឯណាមកដាំបាយជំនួសយើងទេតោះនេះញោមបើញាតិញោមចង់បានឡានឋានសួគ៌ត្រូវតែមានអីទៀនសិលភាវនាមានហើយនៅញាតិញោមញាតិញោមមានហើយនៅទៀនសិលភាវនាមានហើយនៅមានខ្លះហើយណាអឺបើសិនបើយើងចង់បានទៅឡានឋានសួគ៌ទៅជួបមុខលោកយាយវិសាខាញាតិញោមចង់ជួបមុខលោកយាយវិសាខាដែរចង់ណាហ្នឹងហើយបើចង់លោកយាយវិសាខាចូលចិត្តជាងគេគឺទៀនសិលភាវនាហ្នឹងហើយតែបើបកគោណាគ្មានទៀនសិលភាវនាទេកុំទៅសង្ឃឹមលោកយាយវិសាខាគ្មានចង់ជួបមុខទេណាញោមណាអឺហើយលោកយាយវិសាខាសពថ្ងៃនៅឋានតុសិតឯណោះអាយុ4000ឆ្នាំតបអាយុអីលោកយាយវិសាខាអត់មានលែងចុះមកខែដីយើងទៀតហើយលែងចុះមកហើយទៅសម្រេចធននៅឋានតុសិតឯណោះនៅសម័យកាលរបស់ព្រះអរិយមេត្រីអើនៅពេលនោះលោកយាយវិសាខាស្ដាប់តែមួយគាថាទេបានសម្រាប់ព្រះអរហន្តនៅឋានតុសិតអើតើណែញោមញោមាឥឡូវរឿងទៀនសិលប៉ុណ្ណឹងសិនចុះឥឡូវយើងចូលគាថាយើងវិញគាថាយើងវិញនេះញោមរឿងដែលថាព្រះអង្គសម្ដែងថាបុគ្គលដែលសេពគប់អសប្បុរសហើយមិនសេពគប់បុគ្គលសប្បុរសជាប្រធាននៅសេចក្តីវិនិច្ឆ័យនេះញោមត្រូវចាំណាថាគ្មាននរណាគេល្អជាប្រពន្ធយើងទេហើយក៏គ្មាននរណាគេល្អជាប្តីរបស់យើងដែរប្តីរបស់យើងប្រពន្ធរបស់យើងគឺក្រាបតំនឹងកតេលទទួលស្គាល់ពីមេបាទាំងសងខាងហើយប្រសិនបើយើងបានប្រពន្ធហើយបានប្រពន្ធបែបណាទទួលស្គាល់បែបនោះហើយគុំទៅសរសើរស្ត្រីដតីក្រៅអំពីប្រពន្ធរបស់យើងនេះគឺព្រះសម្មាសម្ពុទ្ធបង្រៀនតាំងពីដើមមកបើមានប្រពន្ធហើយត្រូវតែទោះជាប្រពន្ធនឹងស្អាតក៏ដោយមិនស្អាតក៏ដោយត្រូវតែសរសើរត្រូវតែសរសើរដើម្បីអីដើម្បីជាសុភមង្គលមង្គលក្នុងគ្រួសារតើនេះញោមយើងមើលសប្តាហ៍ថ្ងៃនេះគុណធម៌រវាងប្តីប្រពន្ធនឹងធ្លាក់ចុះខ្លាំងមែនទែនតើអាត្មាមើលឃើញបើពោលថាតាមបណ្ដាញសង្គមយើងសប្តាហ៍ថ្ងៃយើងឃើញហ្នឹងញោមអើក្បត់ផិតក្បត់ផិតក្បត់ភរិយាទៅរកស្ត្រីខាងក្រៅផ្ទះផិតក្បត់ប្តីទៅរកប្រុសខាងក្រៅផ្ទះឃើញសពគ្រប់អស់ហើយបើចង់ក្រៅគ្នាបានអីទេញញើមចង់ក្រៅគ្នាបានអីទេបានត្រឹមតែស្អុយឈ្មោះស្អុយកិត្តិយសតែប៉ុណ្ណោះញញើមសួរមួយសួរមួយណាតើក្លិនអ្វីក្រអូបប្រចាស់ខ្យល់ក្លិនអ្វីក្រអូបប្រចាស់ខ្យល់
nè khang nhôm là thơ bốn là xa xa mà nó nhớ ở cho cuộc cru xa khăn nào vậy đại cổ ốp và chạc xa kê chmua kê tế dùa là nó nhớ dương thơ là o kê đăng nạc ra đăng đó xa rọt amra cho nạc ra nơi xa rọt amra có đăng này hú nạc nê thơ là o này nạc nê chê cho đồng lê kia nạc nê xa mát răng vào đây nạc nê xa mát răng vào cùng ọt chê hết các bạn thế nế tay chồng cua khăn đại soi bị chà khâu xây kề nhận nhớ khăn đại soi bị chà khâu lấy kề chmua nâng tay nó à kề chmua nâng soi bị chà khâu có ốp bị chà khâu này còn dân mới đây mà vật môn đi rừng bên này sân cốm rừng ấy rừng thật bắp đây nực nông cha sầm nạp đây chặt bàn đó khơi soi ấy soi tu tam bát tây tưởng à nên nó có score này ờ nên nó có score này chân bàn thang kê mua kê tự dưa nên nó sầm khăn nè ờ sầm khăn nè dương sập ngày này ở đây một cô na prập prập sực đây là o tới có kê sạch xa một cô na đây prập prập sực đây mình là o tới có kê mình sạch xa kê bằng áp chân tử ờ hai tô này cá mà chất kia nên nó nhận nhầm nhận nhầm à tô này cá mà chất kia nên á chọc cam tiêu bờ đèo cạo nó nè làm rồi chết nó nhận nhầm làm rồi chết á mình men trâm đã chết nặng đấy dương các bạn chất kê chết khám mốc trời kê các bạn dương bình ở trăm lại nặng đó hay nhưng nhớ mà cam phao á cam phao khuyên là na cái trăng trên cam phao này nông trầm nông cam phao nông trầm nông ở bên đằng á đại dương ba sắp xa máu tổ la ca mà nu nông tổ la ca cam á nhớ tổ la ca mà nu ai nông lùm yên sột lôi tới lùm yên á này tại ba tổ la ca cam á ở trên trái lôi đi nhớ cam á tổ la ca cam ở trên trái lôi tê tôi chỉ nhớ mình lôi qua liên ra từ sau tổ la ca cam ở trên nâng ban thực ca cả lại lõ ập mà nè một cô na sang nở với từ tôi ban nâng ta nói nhờ hạ thế ban chưa phá sầm nay anh chẳng nhưng nhớ môi trường muốn lúc còn mình chưa đấy có thằng cả na mình chưa đấy để cung tha ta để cúng à lỡ mà ôi để họ còn mà ôi để họ mà bị chẹt nhận nhầm mà nô khác cả làng máu quần đáy quần trường mà nô khác cả làng máu còn ngay còn ngón đáy trường mà nô khác cả làng máu bằng nhà khua mà nô khác cả làng máu bằng nhà tiếp mà nô khác nà cả làng máu rập ra cru xà xua thà ta chôn cả lại lúc trong ba nàng chân ấy nhận nhầm à đó nè à cà prap prang krosa quân này quân khơi cầm ngang còn ngon à riêng ấy đây mình chết nó nguyên là na kêu trong bàn này quân tái cam bị chặt chay mòn chừng xong bây giờ na tesla nó còn mình ai cái quân bị cam nâng bàn đây còn đây nhôm nè và chân cam mới sụp rất bằng phốt cứ cam nâng hời chân mà nhận nhôm thôi ai cả đau tôi chỉ kê mình đắng dương chỉ nạt đắng luôn dương tôi vẫn tôi mà để ai mới là na kê tôi chỉ mua dương thôi chỉ xa xây thì tôi nói nhóm nhóm khác của tha ế nhóm mới nhận đi thôi chỉ xa xây nhóm đọc tê xa lạp tới mẹ kê tôi xa xây thôi chỉ xa xây chỉ mua dương á thế tôi mà để ai một cô na sang nơi cam na rồi mẹ tôi mang nơi cam luôn nhận nhầm tôi giang đôi rương à kia mà hai say snack rồi à kia mà hai say snack thật khóc bọt snack nâng từ miên snack ha chứ mua nó ảm ạt à lên được tiên rương nâng tay chả sáng mai thằng ngày mua nông snack
មហេសីហ្នឹងមហេសីហ្នឹងជាអ្នកធ្វើបុណ្យច្រើនណាស់ញោមធ្វើបុណ្យច្រើនណាស់តាំងពីរស់បាទប្រគេនចង្ហាន់ពីពុទ្ធប្រសង់ប្រគេនតយធម៌តយទានចំពោះប្រសង់រាប់ម៉ឺនអង្គអាចារ្យមហេសីស្ដេចអង្គហ្នឹងដល់ពេលអញ្ចឹងទៅក៏ដឹកនាំព្រះមហាក្សត្រនេះដឹកនាំប្រជាជាតិហ្នឹងទៅធ្វើបុណ្យជាមួយដែរដល់ពេលប្រជាជាតិទៅធ្វើបុណ្យជាមួយដែរប្រជាជាតិជ្រះថ្លានឹងការធ្វើបុណ្យទៅថ្ងៃមួយប្រជាជាតិទៅធ្វើបុណ្យម្នាក់ឯងទៅធ្វើបុណ្យនៅក្នុងវត្តហ្នឹងម្នាក់ឯងទុកឲ្យអគ្គមហេសីស្ដេចហ្នឹងនៅក្នុងវាំងម្នាក់ឯងជាមួយនឹងអាមាត្យស្រាប់តែពេលហ្នឹងអគ្គមហេសីស្ដេចហ្នឹងទៅមានស្នេហាជាមួយនឹងអាមាត្យក៏ប្រព្រឹត្តខុសឆ្គងប្រព្រឹត្តខុសប្រពៃណីប្រព្រឹត្តខុសសីលធម៌ញញោមហ្នឹងហើយដល់អញ្ចឹងទៅអាអគ្គមហេសីស្ដេចហ្នឹងដល់ពេលប្រព្រឹត្តខុសចំពោះស្ដេចហើយចង់ក្រោយដឹងខ្លួនដឹងខ្លួនថាអាត្មាអញអញធ្វើខុសចំពោះព្រះស្វាមីអញហើយអគ្គមហេសីស្ដេចហ្នឹងគឺពូកែអ្នកបំផុតអត់មានគេដឹងទេណាក្នុងមរិទ្ធវាំងហ្នឹងគ្មានគេដឹងថាអគ្គមហេសីស្ដេចហ្នឹងមានស្នេហាជាមួយអាមាត្យទេអត់មានគេដឹងទេលាក់ឡើងចិត្តឆឹងហ្មងដល់ទៅពេលអគ្គមហេសីស្ដេចហ្នឹងស្លាប់ទៅទៅកើតក្នុងឋាននរកអស់7ថ្ងៃណាគាត់តែប្រព្រឹត្តខុសម្ដងហ្នឹងហើយគ្មានណាគេដឹងផងដឹងតែខ្លួនឯងទេដល់ទៅពេលស្លាប់ទៅទៅកើតនៅក្នុងឋាននរកអស់7ថ្ងៃញញោម7ថ្ងៃឋាននរកនរកមួយថ្ងៃស្មើនឹងប្រហែលស្មើយើងអើយើងមួយថ្ងៃយើងមួយថ្ងៃស្មើនឹងឋាននរកមួយឆ្នាំអញ្ចឹងហ៎អញ្ចឹងហ៎ណាយើងចាំជួយលោកនោះហ៎អាត្មាឡើយនោះអត់ច្បាស់ដែរបាទហើយដល់ទៅអាចារ្យមហេសីនឹងស្លាប់ទៅកាន់ឋាននរកនឹងស្ដេចអង្គនោះមិនដឹងហ៎ស្ដេចអង្គនោះចង់ដឹងថាតើអគ្គមហេសីរបស់ខ្លួនឯងហ្នឹងទៅកើតនៅកន្លែងណាក៏ទៅសួរព្រះសម្មាសម្ពុទ្ធនៅក្នុងវត្តចេតបុណ្យបាងដឹងថាស្ដេចអង្គហ្នឹងប្រកបជាមកសួរតថាគតតកតងទៅនឹងមហេសីរបស់ខ្លួនដែលស្លាប់ទៅហើយនៅពេលនោះព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងរឹតញញឹមត្រង់សម្ដែងរថាឲ្យតែស្ដេចអង្គនឹងឈានជើងចូលកាន់វត្តទៅតប៉ុនគឺដូចតែផ្លិចហ៎ផ្លិចរឿងហ្នឹងរហូតដល់ទៅគម្រប7ថ្ងៃគម្រប7ថ្ងៃអគ្គមហេសីស្ដេចនឹងបានកើតជាទេវតាវិញព្រោះអគ្គមហេសីស្ដេចនឹងមិនមែនអ្នកអន់ណាស់ញោមធ្វើបងច្រើនដែរណាគាត់តែតកំហុសមួយហ្នឹងអាតកំហុសដាច់ចិត្តស្វាមីខ្លួនឯងនឹងមួយហ្នឹងណាធ្លាក់នៅរោអស់7ថ្ងៃបានទៅពេលនោះព្រះអង្គដឹងថាអគ្គមហេសីស្ដេចនឹងផុតអំពីនៅរោនឹងហើយបានព្រះអង្គលោកលែងប្រារព្ធទៀតទៅដល់ពេលព្រះអង្គលែងប្រារព្ធទៅក៏ស្ដេចនឹងមកចូលសួរព្រះសម្មាសម្ពុទ្ធថាបងប្អូនព្រះអង្គដល់ចម្រើនអគ្គមហេសីរបស់ខ្ញុំព្រះអង្គស្លាប់ទៅហើយអស់7ថ្ងៃហើយតើអគ្គមហេសីរបស់ខ្ញុំព្រះអង្គនឹងទៅកើតនៅកន្លែងណាបានព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាអគ្គមហេសីសពថ្ងៃនេះទៅកើតនៅក្នុងឋានសួគ៌បាត់ហើយញញោមហើយតើអ្វីបានជាព្រះអង្គមិនប្រាប់ត្រង់កន្លែងដែលព្រះមហេសីនឹងធ្លាក់នរកហេតុអីហេតុអីព្រោះបកាណាព្រះអង្គប្រាប់ថាអគ្គមហេសីនឹងធ្លាក់នរកអស់7ថ្ងៃប្រកបណាថាស្ដេចនឹងលែងជឿជាក់លើបុត្រនេះព្រោះអីព្រោះស្ដេចនឹងឃើញតែអាកាមហេសីខ្លួនឯងអឺធ្វើបុណ្យច្រើនជាងគេតទៅពេលក្លែកក្លែកនៅរួម
ណាដោយសារតែអកាមដោយសារតែបរិជ្ជានឹងมันបានដឹងថាប្រពន្ធខ្លួនឯងនឹងថិតក្បတ်ខ្លួនឯងទេអត់ដឹងទេញញើមញញើមណាណាមានរឿងច្រើនទៀតប៉ុន្តែដល់ម៉ោងហើយរឿងអាត្មាសិក្សាមកពីរូបបរិយណាញញើមដូចជារឿងបតមរិជារឿងបតមរិជាវិញឆ្ងាយបន្តិចរឿងហ្នឹងគឺជារឿងតកតងទៅនឹងការផិតក្បတ်គ្នាដែរជាមួយលោកថាអ្នកដែលសប្បុរសអត់ចេះនៅជាមួយអ្នកសប្បុរសទេចេះតែនៅជាមួយអ្នកដែលមិនសប្បុរសឃើញទេដល់អញ្ចឹងទៅក្នុងរឿងបព្រះបតមរិជានេះឥឡូវនេះទីរឿងនឹងមួយតិចចាញញឹមធ្លាប់ស្ដាប់ទេរឿងព្រះបតមរឿងព្រះបតមរិជាធ្លាប់ឮអត់អលឿអលទេសនាទេចោះរឿងនេះមាននៅក្នុងមង្គលសូត្រភាកណាមង្គលអថាបនីគម្ពីរមង្គលអថាបនីភាកទី2ញញោមភាកទី2ញញោមតើមើលឃើញហ៎រឿងព្រះបតមរាជារឿងនេះចង់បញ្ជាក់អំពីតោះនៃការក្បត់ចិត្តព្រះស្វាមីតោះញញឹមសម័យថ្ងៃមួយនៅក្នុងក្រុងពីរិណសីនៅក្នុងពលក្រុងពីរិណសីហ្នឹងមានស្ដេចមួយអង្គសោយរាជហើយស្ដេចមួយអង្គហ្នឹងមានកូនរហូតដល់ទៅ7អង្គដល់តែពេលកូនហ្នឹងធំពេញរូបពេញរាងអីអស់ទៅក៏រៀបចំអភិសេករៀបចំឲ្យកូនទាំងអស់ហ្នឹងមានគូសកលទាំងអស់មានប្រពន្ធអស់មានប្រពន្ធទាំងអស់ហើយព្រះបតមនេះគឺជាតួអង្គរបស់ព្រះបរមពោធិសត្វដែលព្រះអង្គកើតជាកូនស្ដេចឈ្មោះព្រះបតមរាជាបាទដល់ទៅពេលហើយព្រះបតមហ្នឹងគឺជាកូនច្បងទៅទៀតកូនច្បងគេដល់ទៅពេលថ្ងៃមួយស្ដេចហ្នឹងគិតថាអញរៀបចំឲ្យកូនរបស់អញរៀងមានភរិយាអស់អញ្ចឹងទៅគឺថ្ងៃណាមួយអញធ្លាក់ខ្លួនឈឺទៅកូនទាំងអស់ហ្នឹងវាដដើមរែកគ្នាអញ្ចឹងទៅវានាំឲ្យខុសសិលធម៌ក្នុងរាជវាំងព្រួយបារម្ភព្រះជាអស់ហ្នឹងព្រួយបារម្ភអញ្ចឹងមកបើតែពេលអញ្ចឹងញញឹមព្រះជាក៏នាំហៅបុត្រទាំងអស់តាម7អង្គហ្នឹងតាម7អង្គហ្នឹងហៅមកជុំគ្នាអបិហាមកជុំគ្នាបានបរិជានឹងដាក់ប្រស្នាញញោមដាក់ប្រស្នាថាឥឡូវនេះបៃតាជ្រេហើយមិនយូរប្រហែលទេបៃតានឹងសោយទីវង្គតប៉ុន្តែរាជបល្ល័ងដែលនៅសាលនេះមិនដឹងជាឲ្យរាជបុត្រអង្គណាទេអញ្ចឹងមានតែធ្វើប្រស្នាឲ្យរាជបុត្រទាំង7អង្គហ្នឹងទៅគេហៅថានិរទេសចេញអំពីព្រះនគរនិរទេសចេញពីព្រះនគរបើសិនជារាជបុត្រអង្គណាមកទាន់ក្នុងពេលបុណ្យសពរបស់ព្រះបិតាលើកឲ្យព្រះរាជបុត្រអង្គនោះឡើងគ្រងរាជបន្តពីព្រះបិតាដាក់ប្រស្នាអញ្ចឹងញោមទៅពេលព្រះជាលោកដាក់ប្រស្នាអញ្ចឹងហើយព្រះជាបុត្រនឹងអត់មានអ្នកជំទាស់ជាមួយព្រះជាទេក៏ធ្វើទៅតាមព្រះជានាំគ្នាទៅតាមនិរទេសទាំងប្តីទាំងប្រពន្ធទៅតាមផ្លូវតាមផ្លូវនេះញញោមហើយក៏ទៅតាមផ្លូវហ្នឹងអាស្បៀងដែលយកទៅតាមខ្លួនហ្នឹងវាអស់ពី3ថ្ងៃក្រោយមកវាអស់ស្បៀងបើទៅអស់ស្បៀងទៅហើយតាមផ្លូវហ្នឹងគេហៅថាផ្លូវកន្តារៈញញឹមផ្លូវកន្តារៈហ្នឹងអត់មានស្បៀងទេសំបីតែដើមឈើហ្នឹងក៏អត់មានដើមឈើណាមានផ្លែដែរសំបីតែតាមផ្លូវហ្នឹងក៏អត់មានទឹកដែរទឹកក៏អត់មានដើមឈើដែលមានផ្លែដែលថាអាចហូបផ្លែបានហ្នឹងក៏អត់មានដែរគេហៅថាព្រៃកន្តារៈបាទបើតែពេលអញ្ចឹង
tang pram pi am rejabot tang pram pi am hai nang akya mahesai tang pram pi am nang srei khlia na mon dang che rok a hop ban te ban rejabot tang pram pi am nang chuop chou khnei pathiasa khnea pathiasa khnea tha prasan ba san che jeung nau anchang te tiet prakop na tha nang daich pu slap tang ok khnea ko samraich samraich chet na nyom samraich chet tha nang samlap propon khluon ai da bai nang yok sach baripok nyom ai ko dak mong khnea nyom dak mong phe nang samlap da pe yop ai samlap nang man mai samlap ni te keu samlap propon robos baon pau mon ke ប្រពន្ធរបស់ប្អូនពៅមុនគេថ្ងៃទី1សម្រាប់ប្រពន្ធរបស់ប្អូនពៅថ្ងៃទី2សម្រាប់ប្រពន្ធរបស់ប្អូនបន្តថ្ងៃទី3សម្រាប់ប្រពន្ធរបស់ប្អូនបន្តរហូតដល់ប្រពន្ធរបស់ប្អូនទី6នៅពេលនោះព្រះបទមរាជាសម្ដែងប្រពន្ធពេកអត់ថាអត់មានចិត្តទេថាដាច់មិនមានការដាច់ចិត្តណាញោមមិនដាច់ចិត្តសម្រាប់ប្រពន្ធខ្លួនឯងដើម្បីបរិភោគទេអត់ទេដល់អញ្ចឹងទៅព្រះបទមរាជានឹងទុកអាចចំណែករបស់ខ្លួនឯងទុកហូបតែចំណែករបស់ភរិយាទេដល់ពេលដល់វេនរបស់ប្រពន្ធខ្លួនឯងនឹងយកអាចចំណែកអាសាច់តែខ្លួនឯងបានទុកនឹងយកទៅចែកឲ្យប្អូនប្អូនហូបទៅណាដល់ពេលយប់ឡើងយប់ឡើងក៏នាំប្រពន្ធខ្លួនឯងនឹងរត់ទាំងយប់ដើម្បីការពារកុំឲ្យប្រិចកុំឲ្យគេសម្លាប់ប្រពន្ធខ្លួនឯងណាការពារប្រពន្ធណានាំប្រពន្ធនឹងរត់ទាំងយប់បាទរត់ទៅដល់ពាក់កណ្ដាលផ្លូវញោមគេហៅថាវាលខ្សាច់ញោមទៅដល់ឡើងវាលខ្សាច់ហ្នឹងគឺអត់មានទឹកទេញោមអត់មានទឹកទេប្រពន្ធនេះស្រេកទឹកមិនដឹងថាបានទឹកមកពីណាឲ្យប្រពន្ធនឹងបានហូបទេព្រះបទមរាជានេះព្រះបទមកុមារនេះក៏យកកំបិតមួយហ្នឹងចាក់ត្រង់កំភ្លៅរបស់ខ្លួនឯងហើយយកត្រឡោកហ្នឹងត្រង់ឈាមខ្លួនឯងហ្នឹងឲ្យប្រពន្ធបានបរិភោគដើម្បីបញ្ជាការស្រេកទឹកណាព្រះបទមហ្នឹងញោមដល់ទៅព្រះបទុមនឹងដើរទៅមុខទៀតទៅជួបទៅជួបឯហាស្ទឹងញោមស្ទឹងមកទៅវាស្ទឹងនេះវាបាក់កែងចេះស្ទឹងហ្នឹងបានព្រះបទុមនឹងបោះធ្វើអាស្រមនៅចិត្តស្ទឹងហ្នឹងនៅមាត់ស្ទឹងហ្នឹងឯងដល់ទៅដល់កន្លែងនេះមានចា500នេះញោមមានចា500ហ្នឹងទៅលួចត្រសម្បត្តិនៅផ្ទះរបស់លោកសេដ្ឋីបើតែពេលអញ្ចឹងកូនចៅរបស់លោកសេដ្ឋីដេញចោលនឹងមកដេញមកអាចោលហ្នឹងវាតលច្រកត្រង់កន្លែងស្ទឹងហ្នឹងតលច្រកទៅណារួចកូនចៅរបស់លោកសេដ្ឋីចាប់បានដល់ពេលចាប់បានលោកសេដ្ឋីបញ្ជាថាត្រូវកាត់ច្មោះកាត់ត្រចៀកកាត់ដៃកាត់ជើងចោលនឹងឲ្យចេញឲ្យអស់ហ្នឹងហើយកាត់ចោលចេញឲ្យអស់ហើយធ្វើក្បូនមួយដាក់ចោលនឹងនៅលើក្បូនហ្នឹងបដែតចោលតាមទឹកទៅណាដល់ទៅពេលចោលហ្នឹងវាទៅតាមទឹកមករស័តតាមទឹកមកមកទៅនឹងអាស្រមរបស់ព្រះបទុមនេះទៅនៅឡើយហ្នឹងហើយធម្មតាមនុស្សត្រូវគេកាត់ដៃកាត់ជើងឲ្យអស់ហើយវាមិនឈឺចាប់មែនទេញោមឈឺចាប់ទៅក៏ស្រែកតាមទឹកហ្នឹងទៅព្រះបទុមហ្នឹងឃើញនៅណាគេស្រែកហ្នឹងណាគេស្រែកហ្នឹងចេញមកមើលឃើញបរិសុទ្ធកំបុតដែលគេដាក់នៅលើក្បូននេះក៏ព្រះបទុមនឹងអត់ដឹងរឿងរ៉ាវថាបុរសកំបុតនឹងជាចោលអីទេអត់ដឹងទេក៏មានចិត្តអាណិតចោលហ្នឹងណាក៏ស្រង់នាំប្រពន្ធនឹងថាអូនណាជ
ช่วยสร้างเรียพังเนี่ยนั่งเมียนในเมียนเจอไงเต้ไอ้ปปนเนาะอาเฮียนสร้างไงอย่างเงี้ยอาเฮียนตัวช่วยประบัดตมเลยนักหน้าทาเกจเอามั้งอย่างเงี้ยเกจเอาเกเหมือนเตาจัดเกเหมือนเตาขบายเต้บ้านประบัดตมนั่งแต่เลิกเจ้านั่งผิดน้องตักแต่มาไหนไอ้เต้บ้านประบัดตมนั่งสัญญาท่าต่อเติมมกจับไปเป็นในเติ้ลยมนั่งรับรองจึงจำเนี่ยมวยจีบนั่นไงตัวจึงเนี่ยอัดได้อัดจึงก็ได้แต่ยมน่ะส่งรับรองจึงจำเนี่ยให้ประบัดตมยังยมธรรมดาในขนมไพรในขนมไพรยังแต่งแต่เติ้ลไปคลายเชิญนี่คลายเชิญนู้ดำไปยมมาจึงจำจึงจำจึงจำอาแก้มแฮไซนังพองจึงจำบรักกบบดนังพองยังยมอาซาระเทศไซนังพร้อมเนยน้องเตะแต่มวยจมวยขี้เนี่ยต่อไปแปรบตมนั้นเตโรโอเตโรพลายชนกน้องเปรมาเต๊กตกอาแก้มแฮไซโครนไอ้นั่นนึกน้องบรรทบจมวยนั้นจมวยนั้นบรักกบบดนั้นก็จะไปเมียนเมียเตอร์เมียนไฮต์เอ้ยเมียนกาสไนฮากเนี่ยอาบาระกับบดจมูกเนี่ยแกมไฮเซนั่งเมียนกาเมียนสไนฮาสไลน์เนี่ยก็ประประคองแต่เลยประไปในเตอร์จังเตอร์ก็เนี่ยแกมไฮเซนั่งก็เมียนกุมนัดจังสำลับแปรบตมนั่งเตี้ยเนี่ยคลายแปรบตมดันดักโลนไอ้นั่งเมียนสนายฮาจมูกนั่งบรอกกับบดนั่งนะนี่โยมมาใจแต่หมกเตี้ยเนาะแต่หมกเตี้ยดอนจังอ่ะไงมวยไงมวยข้าไงมวยข้ามประปมนี้ก่อนน้อมประบัดตมนั่งล้างแต่เลือดกับปูพนมไอ้พนมนั่งจอดคลังยิ่งโยมพนมนั่งจอดคลังเหมือนเต้นก่อนน้อมประบัดตมนั่งล้างแต่ดาวกับปูพนมหายในเยสนายฮาเด็กนาธาในเยธาในพนมเกธานั่งเกยธาอ๋อนี่เกยธาขมิ้นหนึ่งนาจีอาติเต็กสำหรับโอนเต้เนี่ยนะเก่งใจลวงล้มไอ้ยมมาแฮใส่สไลด์นั่งในใจลวงล้มประบัดตมนั่งดาเป้ในใจลวงล้มจอล้างจอล้างมาแฮใส่นั่งตาเอไปกร้อยไปกร้อยประบัดตมนั่งจานประบัดตมกำลังจรวดนั่งเตือนนั่งไงดาแล้วนะจานประบัดตมนั่งจมกำลังจรวดนั่งเตือนใจดันไอ้อาจรวดนั่งเบียนเมียนเมเชอร์บอกจะไปจรวดนั่งอ่ะอเมชจะเปียมั้ยยมดอกจันมาเตอวัดประบัดต้นทะเลไปเลยมัดเตอร์เลยอเมชเปียมนั่งอะไรเด้อะไรเด้ออัสลาเป้น่ะบ้านประตอประตอมาประบัดต้นก็โรลวิทยาศาสตร์โรเอเตอร์การปริจจเวียงวิ่งตะดาวปริจจเวียงยมไอ้ตะดาวปริจจเวียงนั่งจำไงจำไงได้ประใบด้าสาวที่บังกบติดจังดาเป็นนั้นข้านิมนต์มุกมันเตยต่างเรียกจำแก๊ล้างสะล้างกรงเรียกมันตอบไปประบายนานั่งคือเอาประบัดต้นล้างกรงเรียกจังประตอบมาบานประบัดต้นนั้นล้างกรงเรียกประตอบไปประบายนานั่งเมาให้ประบัดต้นล้างกรงเรียกอย่างยมล้างกรงเรียกคือใจเตียนกี่เรื่องรอทั้งไงไงน่าก็ใจเตียนไงก็ใจเตียนเอาเนี่ยกรอเอาเนี่ยตุลกบไอ้รอดไงไอ้บ้านในใจยังปีเนี่ยเนี่ยเนี่ยรีจมูกนั่งไอ้ประปนระบาดประบาดตมนั่งจมูกนั่งบรักกับบดเนี่ยจ้าการได้ประบาดตมเนื้อประบาดตมเจียนเนื้อตัวโรตัวโรระบาดสำหรับจิ้งจ้ำอ่ะต่อไปประบาดตมอันนี้ประบาดตมเต้าอันนี้ก็จิ้งจ้ำไงก็ได้จัดเลิกโยบรอกบดนั่งนักเลยเจ้าทำไหมเจ๊อ่ะ
กเจอนังไงกเจอมาพลกเจอจะเอเรดาดาบรากบดนั่งดักเลยกจะเออเกเจอกเจอจะยงตอนเลิกบรานั่งดักเลยกเจอหายเลิกบรานั่งแต่งกเจอแต่เอ็งเลิกตัวเลิกกระบาดหายนอนบรานั่งโจตะการพุ่มการโจตะการพุ่มนำไปส่งเตียนเก๋ยังยงนังไงส่งเตียนเก๋អ្នកភូមិដឹងថានារីនឹងស្មោះស្ម័គ្រនឹងស្វាមីខ្លួនឯងទោះជាស្វាមីខ្លួនឯងនឹងខ្វិនខ្វង់យ៉ាងណាក៏ដោយក៏នៅតែចិញ្ចឹមអ្នកភូមិក៏អត់ដឹងរឿងរ៉ាវណោះអត់ដឹងរឿងរ៉ាវគាត់ចិត្តតែអាណិតទៅហ្នឹងហើយចិត្តតែអាណិតទៅឲ្យបាយឲ្យទឹកឲ្យលុយចឹងទៅដល់ពេលអ្នកភូមិនឹងប្រាប់ប្រាប់ថាអឺអ្នកឯងណោះនៅក្នុងរាជវាំងហ៎ព្រះរាជាចែកទៀនជារៀងរាល់ថ្ងៃឲ្យអ្នកឯងទៅព្រះរាជវាំងហ្នឹងទៅបាត់ទៅពេលញញោមបាត់ទៅពេលដែរអញ្ចឹងទៅនាងនេះក៏ទួលបរិកបតហ្នឹងទៅកាន់រាជវាំងអត់ដឹងទេអត់ដឹងថាព្រះរាជានៅក្នុងរាជវាំងហ្នឹងជាព្រះបតុមក៏អត់ដឹងដែរក៏ទួលទៅកាន់កន្លែងគេចែកទៀនព្រះរាជាមើលតាមព្រះរាជវាំងមកមើលពីលើមកញោមមើលពីលើមកឃើញថាអគ្គមហេសីអតីតអគ្គមហេសីខ្លួនឯងហ្នឹងមកសុំទាននឹងគេដែរដល់ពេលហ្នឹងចុះមានចិត្តក្រោតខឹងញោមក្រោតខឹងថានឹងរសម្លាប់នេះនឹងចោលបានបជាឲ្យអាមាត់អរម៉ានឹងទៅដឹកនាងនឹងមកយើងនឹងសម្លាប់នាងនឹងដល់ខ្លួនឯងណែតោះអាម៉ានឹងដឹកនាងនឹងមកដឹកទាំងបរិកបតទាំងនាងនឹងដឹកចូលក្នុងរាជវាំងបានព្រះអង្គរៀបនឹងសម្លាប់ហើយអាម៉ានឹងគេប្រាប់ចេះព្រះអង្គហើយព្រះអង្គធ្វើបុណ្យច្រើនណាស់រាប់បាបធ្វើបុណ្យចែកទានច្រើនណាស់ប្រយោជន៍អីព្រះអង្គឲ្យបុណ្យរបស់ព្រះអង្គធ្លាក់ចុះដល់សាននាងនឹងណែប្រាំចឹងថាប្រយោជន៍អីព្រះអង្គឲ្យបុណ្យរបស់ព្រះអង្គធ្លាក់ចុះដល់សាននាងនឹងនាងនឹងជាស្ត្រីអបលៈណាមិនគួរឲ្យបុណ្យរបស់ព្រះអង្គធ្លាក់ចុះទេណែបើទៅអាមាត្យនឹងមកទូមានព្រះមកទូមានព្រះរាជាត្រង់កន្លែងហ្នឹងព្រះរាជាក៏ភ្ញាក់ខ្លួនញាក់ខ្លួនអត់សម្លាប់ទេប៉ុន្តែដាក់អាញាដាក់បបញ្ជាដាក់បបញ្ជាថាចាប់ពីពេលនេះទៅឲ្យនាងនឹងទូលបរិសកបុកនឹងជារៀងរាល់ថ្ងៃជារៀងរាល់ពេលទោះជាពេលហូបបាយក៏ត្រូវតែទូលដែរហើយដល់ពេលដេកឲ្យដេករៀបនឹងដៃទេឲ្យដេកអង្គុយអរិញកុយបាទហើយរឿងហ្នឹងក៏ចប់ត្រឹមហ្នឹងមករឿងហ្នឹងចប់ត្រឹមហ្នឹងបាទនេះគឺបោះញញោមចឹងបានអាត្មាឃើញវីដេអូមួយនោះនៅប្រទេសឥណ្ឌាវីដេអូមួយគេចាប់បានមនុស្សស្រីហ្នឹងផិតក្បត់ប្តីខ្លួនឯងនៅក្នុងបន្ទប់គេឲ្យមនុស្សនេះអ៊ីវប្តីខ្លួនឯងនឹងជុំវិញភូមិដល់ជុំវិញភូមិហើយភូមិនៅប្រទេសឥណ្ឌាមិនតូចដូចភូមិយើងណែណាប្រទេសឥណ្ឌាភូមិមួយចុងប៉ុនខេត្តហ៎បាទប្រហែលជាគេយកទៅតាមលំនាំហ្នឹងហើយចាបាទញញើមចាប់ហើយណាចាប់ហើយអេវ៉ាងណាញញើមហត់ហើយចាំលើកក្រោយចាំសួរនាំញាតិញោមបច្ឆាវិសាជនីប៉ុន្តែលើនេះអត់មានពេលសួរនាំបច្ឆាវិសាជនីអីទេដល់ម៉ោងហើយអាត្មាចង់សួររឿងបាណាតិបាតទេតែអត់មានពេលសួរចាំលើកក្រោយជួបមុខគ្នាសួរសំណួរបច្ឆាវិសាជនីជាមួយញាតិញោមម្ដងណា
អញ្ចឹងធម្មទេសនាឬបធរទេសនាសំដែងនៅខ្ញុំបករណាអាត្មាភាពប៉ុណ្ណេះមិនដឹងថាញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាទទួលបានប៉ុន្មានភាគរយអីទេញោមបានប៉ុន្មានភាគរយបាន100%ដល់ណងឯចាំញាតិញោមពុទ្ធបរិស័ទស្រាប់ពធនឹងទៅញាតិញោមទាំងអស់គ្នាយកទៅបប្រតិបត្តិទៅជាពិសេសគ្មានអ្នកណាគេល្អជាងប្តីយើងគ្មានអ្នកណាគេល្អជាងប្រពន្ធយើងទេហើយគុំសរសើរស្ត្រីដតីក្រៅពីប្រពន្ធយើងអសោះតើញោមនេះគឺជាច្បាប់របស់ព្រះពុទ្ធសាសនាតើញោមណាចឹងធម្មទេសនាឬបធរទេសនាសម្ដែងដោយខ្ញុំបករណាអាត្មាភាពប៉ុណ្ណេះចិត្ត1ម៉ោងបាទអញ្ចឹងធម្មទេសនានេះសង្ឃឹមថាញោមញាតិបុត្របរិស័ទស្រីប្រុសទាំងអស់គ្នាមានការស្ដាប់បានហើយយល់ចូលចិត្តទាំងអស់គ្នាយកទៅបប្រតិបត្តិនៅក្នុងជីវិតរបស់ខ្លួនឯងហើយធម្មទេសនាដែលអាត្មាភាពបានសម្ដែងបធរទេសនានេះសន្និបាតនឹងចប់មុននឹងបញ្ចប់នៅបធរទេសនានេះសូមប្រមែប្រមោកបុណ្យជាមហាកុសលទាំងអស់ជាជូនដល់ញោមញាតិបុត្របរិស័ទស្រីប្រុសទាំងអស់គ្នាបានបងស្មើស្មើគ្នាណាសូមអនុមោទនាមួយចំណែកមួយចំណែកទៀតសូមបានដល់សកទេវស្ដេចទេវតាទេវតាទាំងឡាយជាភូមិទេវតាក្តីជាអាកាសទេវតាក្តីជារុក្ខទេវតាក្តីទេវតាទាំងឡាយរស់នៅក្នុងទីនេះក្តីអ្នកទាំងឡាយបានចិត្តឲ្យទូលាយបានចិត្តឲ្យស្អាតត្រេកអរអនុមោទនានៃបុណ្យនេះត្រេកអរហើយងាកក្រោយឲ្យពោសព្វសាធុការរសាញាតិញោមបុត្របរិស័ទស្រីប្រុសទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរស់ជាអ្វីអ្វីដាច់ចុះដល់ឡើងដោយសេចក្តីប៉ងប្រាថ្នាណាសូមអនុមោទនាហើយមួយចំណែកទៀតសូមឲ្យបានដល់ស្ដេចយមរាជយមបាលទាំងអស់ឲ្យបានបងស្មើស្មើគ្នាហើយឲ្យបានដល់ញាតិទាំងឡាយក្នុងសង្សារវត្តទាំងអស់ប្រែទាំងឡាយជាញាតិមិត្តទាំងអស់ញាតិទាំងឡាយទាំងអស់សូមញាតិទាំងឡាយនោះត្រេកអរអនុមោទនាត្រេកអរហើយខែរសាកូនចៅប្រុសស្រីទាំងអស់គ្នាឲ្យមានសុខភាពល្អបរិបូរណ៍កម្លាំងខ្លាំងក្លាប្រាជ្ញាវៀងវៃរកស៊ីអ្វីអ្វីសូមបានសម្រេចដោយសេចក្តីប៉ងប្រាថ្នាទាំងអស់គ្នាណាសូមអនុមោទនាធម្មទេសនាឬបធម្មទេសនាសម្ដែងនៅខ្ញុំបករណាអាត្មាភាពប៉ុណ្ណេះសន្និមត់ចប់ប៉ុណ្ណេះឯងអីវ៉ាំងកាន់ឡងរពានស្នំមាននីមានតែព្រះអង្គទេសនាតពីរោក្រៃនឹងគឺសាវៀងអង្អែណែทำไมบังจับเอวังสังขะเปลยยืนขย่มปราศรัยสดายนานามันตอนนำจักนั่งสัตว์ทอยนั่งกอดน
bần hiên ta khởi môi prea ca hay da prea căng rột na sùng xa thô ca chập sạch cách đây hát nhầm đang cô lệ phra nam mê còn cái đang bay bè bọt bè thò bè sang lấy sông miền đi say đôi bài